ីវីដេអូចុងក្រោយតកតងទៅនឹង part of speech បងយើងបានបំបែកចុចបំបែកគឺ interjection ប្រែថាឧទានសាបសំដៅទៅលើពាក្យដែលយើងនិយាយចេញមកដោយអារម្មណ៍ឬការគិតឃើញផ្សេងៗដែលផុសចេញពីចិត្តថ្លើមពិតៗហើយបាទឧទានចេញមកដែលអាចជាពាក្យតែមួយម៉ាត់ឬពាក្យច្រើនម៉ាត់ឬក៏ជាប្រយោគក៏មានដែលដូចជាអឺណានសែនអឺ what's accepting it is etc បាទអឺ paraspecial នេះមួយគឺនឹងមានអធិប្បាយលម្អិតដូចតាមចម្ពោះជាបន្តបន្ទាប់ក្នុងសុភនេះបាទណាអញ្ចឹងសូមបញ្ចប់បាទទៅតាមនេះអរគុណច្រើន